Chả sơ cao luật lai bè chi on trạch chiết phơi chi mà chặt té nông cà rịp chấm cam bị thi sân nền sắt sầm pon ọp rong ở diệnประจำឆ្នាំលើកទី3 ប្រាក់ថ្ងៃទី31 ខែសីហាឆ្នាំ2017 សាកលវិទ្យាល័យ Belty អន្តរជាតិបានរៀបចំកម្មវិធីសន្និសីទសម្ព័ន្ធអប់រំអាស៊ានប្រចាំឆ្នាំលើកទី3ចា៎ក្រោមប្រធានបទជំនាញអនាគតសម្រាប់អាជីពអនាគតក្រោមអធិបតីភាពដល់ពងពោះឯកឧត្តមបណ្ឌិតសភាចាហុងជួននរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងមានការចូលរួមពីសាកលវិទ្យាធិការចា៎សំតោនឹងមានការចូលរួមពីសាកលវិទ្យាល័យជាង20មកពីប្រទេសទាំង10ក្នុងសមាគមអាស៊ានព្រមទាំងគ្រឹះស្ថានឧត្តមសិក្សាមួយចំនួនក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរតាមរបាយការណ៍របស់ឯកឧត្តមលីឆេងអគ្គនាយក Belty Group និងជាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យ Belty អន្តរជាតិបានឲ្យដឹងថានេះគឺជាសន្និសីទសម្ព័ន្ធអប់រំអាស៊ានប្រចាំឆ្នាំលើកទី3ដែលសាកលវិទ្យាល័យ Belty អន្តរជាតិជាម្ចាស់ផ្ទះក្នុងការរៀបចំសន្និសីទនេះឡើងក្នុងគោលបំណងមួយដើម្បីស្វែងយល់នៅជំនួយជាក់លាក់សម្រាប់អាជីពនាពេលអនាគត2ដើម្បីចែករំលែកចំណេះដឹងនិងបទពិសោធន៍ក្នុងចំណោមសមាជិកស្ថាបនិក AAA ចា៎ដើម្បីដាក់បញ្ចូលនៅជំនាញពិតប្រាកដក្នុងទីផ្សារការងាររបស់អាស៊ាន4ដើម្បីកសាងសមត្ថភាពការងាររបស់សាស្ត្រាចារ្យមហាវិទ្យាល័យនិងសមាជិកសាកលវិទ្យាល័យ AAAA ចា៎ដើម្បីកសាងសមត្ថភាពការងាររបស់សាស្ត្រាចារ្យមហាវិទ្យាល័យនិងសមាជិកសាកលវិទ្យាល័យចាស់ AAA ទី6ដើម្បីពង្រឹងការយល់ដឹងរបស់និស្សិតចំពោះសមាគមអាស៊ានហើយសន្និសីទសម្ព័ន្ធអប់រំអាស៊ានលើកទី1ត្រូវបានបង្កើតនិងសម្ពោធជាផ្លូវការនាខែមិថុនាឆ្នាំ2015នៅសាកលវិទ្យាល័យចាស៊ូអានសាន់ដាបាប៉ារ៉ាបាតចាសំទោបើសិនជាអានខុសដោយសារតែឈ្មោះជាភាសាអង់គ្លេសចាទីក្រុងបាងកកនៃព្រះរាជាណាចក្រថៃនិងលើកទី2ប្រារព្ធនៅចាធ្វើឡើងនៅវិទ្យាស្ថាន EASB នៃប្រទេសសិង្ហបុរីក្នុងឱកាសនេះដែរឯកឧត្តមបណ្ឌិតសភាចាហុងជួននរិនក៏បានថ្លែងអំណរគុណដល់លោកឯកឧត្តមលីឆេងអគ្គនាយក Belty Group ដែលបានខិតខំរៀបចំកម្មវិធីសន្និសីទជាលក្ខណៈអន្តរជាតិនេះឡើងដែលជាកិត្តិយសសូមប្រចាសសម្រាប់ប្រទេសយើងនិងជាពិសេសក៏សូមអរគុណគណៈប្រតិភូដែលជាសមាជិកស្ថាបនិករបស់ AAA សាកលវិទ្យាល័យ Belty អន្តរជាតិដែលសហការរៀបចំកម្មវិធីនិងមានការសម្របសម្រួលជាមួយក្រសួងអប់រំក្នុងការរៀបចំកម្មវិធីសំខាន់នេះឡើងទីបញ្ចប់ឯកឧត្តមប្រធានគណៈអធិបតីបានធ្វើការប្រកាសបើកសន្និសីទសម្ព័ន្ធអប់រំអាស៊ានលើកទី3ឆ្នាំ2017ចា៎បាទសូមអរគុណផងដែរសម្រាប់ Belty ដែលបាទតែមកគិតគូរពីបាទតម្លៃនៃការសិក្សាហើយគឺធ្លាប់បានទទួលការទទួលស្គាល់ពីក្រសួងអប់រំផងដែរ